ខ្ញុំឲ្យស្មាតាំងក្រាញ់យកមកប្រគេនប្រថាំងហីខ្ញុំនឹកឃើញអញ្ចឹងខ្ញុំនឹកឃើញការខ្ញុំទៅ2005 2006នៅវត្តគោកបច្ចន់យើងហ្នឹងចាំចៅហ្នឹងអឺលោកកំពុងតែឆានអញ្ចឹងឯងក៏ដឹកបនប្រជុំខ្ញុំឆានហ្នឹងទៅខ្ញុំកាន់យួរស្រាក់ទៅត្រង់អញ្ចឹងស្រាប់តែនិយាយតាអាចារ្យគាត់ថាអូមកខាងនេះមកប្រគេនខាងនេះនឹងទៅលាយកមកប្រគេនខាងនេះដល់ទៅពេលហើយទៅដើមស្រាក់របស់ខ្ញុំខ្ញុំក៏ត្រាក់ត្រាក់ទៅវិញមិនអញ្ចឹងយកចង្ហាន់មកប្រគេនលោកមិនក៏ត្រាក់ទៅវិញខ្ញុំដាក់រាវទៅពីក្រោយលោកដាក់ទៅនឹងស្រាប់ទៅពេលហើយមកខ្ញុំកូនសិស្សលោកលោកចាប់ចង្ហាន់ដាក់ចាប់ចង្ហាន់ដាក់កូនសិស្សឯត្រាប់យាយតាថាអូយចឹងសោះឯងស្មានទៅយកចង្ហាន់មកប្រគេនលោកអានេះមកយកចង្ហាន់លោកឥឡូវសម្រាប់តែសម្រាប់មកនេះនេះអរគុណអរគុណចាស់លោកអង្គបងវត្តណាអត់បាត់វត្តនេះវត្តភូមិថ្មីភូមិថ្មីណាបច្ច័យមានដល់ទៀនមានបច្ច័យណាស់មែនមីបាទខ្លួនឯងមីហើយបងព្រីតសុខភាពល្អអីក៏មានតែពៀតហើយបងថាចេះមិនចូលឲ្យបងឯងហូបទេយកឲ្យចែកគេតតាយកបានចែកធម្មទានតែក្មេងៗអត់មានតែនៅអញ្ចឹងអត់មានចាញ់កបលុយកប៉ាល់តទៀតទេអត់ទេអពើមិនបានបានតែយើងយកចែកក្មេងៗអើបងថាលេងអញក្រាញ់តាព្រោះនឹងក្រាញ់អត់បាយហូបយកទៅនេះបើយកតែពីរកញ្ចប់យកតែពីរកញ្ចប់ទេក្រៅប៉ុណ្ណឹងអឺនេះឆៃទាំងអស់មកពោមួយថ្ងៃហើយមិនចឹងហ៎អូមលីតាឥឡូវប្រគេននេះប្រគេនប្រគេនអត់បានអត់បានយកតៃទៀនមកប្រគេនប្រសងឲ្យយកមកតែមកដល់ប្រសងអត់ដល់មើលមុខឯងទៅចោលឯងបងខ្មាចោលឲ្យហើយមកទៅអូសង្ស័យតែបងសោកខ្លាចឬបាត់ស្បែកជើងអូស្មិនសោកជាងថ្មឆ្កែទៀតថ្មសោកដល់ថ្មឆ្កែមានឆ្កែតោះយ៉ាងដល់នេះចង់សោកចឹងអត់ជីអាចទេ